បាទជំរាបសួរបងប្អូនទាំងអស់គ្នាកុំឲ្យបងប្អូនរងចាំយូរនេះគឺជាសកម្មភាពនៃការកឹបឆ្នោដើម្បីចាក់ខ្លោងទ្វារផ្កាស្រស់ហើយក្នុងនោះដែរគឺមានបងប្អូនមួយចំនួនក៏ឆ្ងល់ថាចាំបានអ្វីទៅដែលចាក់ជាប់នឹងផ្កាហ្នឹងគឺយើងចាក់ប្រើស្នោទឹកហ្នឹងហើយនេះស្នោទឹកដែលចាស់បោះចោលយើងយកស្នោថ្មីយកមកធ្វើនេះគឺជាស្នោហើយមិនមែនតែបងប្អូនស្ងល់ហើយថាមិនចែកជូនបងប្អូនមើលទេគឺយើងចែកជូនគ្រប់ពេលវេលាដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានមើលហើយបានទស្សនាទាំងអស់គ្នាហើយនេះគឺជាអ្នកក្រុមអ្នកចាក់ផ្កាគឺគាត់បានកឹបស្នោទឹកនៅក្នុងជាប់នឹងអញ្ចាំងដើម្បីយើងចាក់ផ្កាតែម្ដងហើយក្នុងនោះដែរគឺបងប្រុសក៏គាត់បានរៀបចំចាក់ផ្កាធោហើយនេះគឺជាសកម្មភាពដែលនៅក្នុងរោងក៏មានហើយនេះគឺទស្សនវិជ្ជាដែលរោងដែលមិនទាន់រៀបចំហើយគ្រាន់តែបាននិកកណាត់និកអីហើយអស់រួចរាល់ហើយប៉ុន្តែនៅឡើយមិនទាន់បានក្រាបព្រំអាសនៈលោកគង់ក៏មិនទាន់គ្រប់ហើយទាំងអស់ហ្នឹងបងប្អូនវីដេអូមុនខ្ញុំបានផុសហើយតែវីដេអូដែលខ្ញុំធ្វើហើយនេះគឺជាការចាប់ផ្ដើមនៃវីដេអូដោយសារខ្ញុំវីដេអូខ្លះក៏ខ្ញុំបានធ្វើវីដេអូខ្លះក៏ខ្ញុំបានធ្វើមុននិងក្រោយហើយនេះគឺយើងប្រើនៅសាជីនេះស្លឹកសាជីសម្រាប់យកទៅផ្សំនៅក្នុងខ្លោងទ្វារហ្នឹងហើយបានយើងដាក់ផ្កាហើយនេះគឺជាផ្កាធោហើយនឹងផ្កាពងកពើហ្នឹងហើយសម្រាប់ដាក់មុខគណៈអធិបតីហើយកន្លែងនេះសម្រាប់ដាក់នៅមុខរូបថតហ្នឹងហើយដាក់មុខរូបថតកន្លែងសូត្រមន្តទាំងអស់ហ្នឹងហើយនេះគឺជាអាសនៈដែលយើងបានដឹកមកមួយចំនួនតែទុកនៅក្នុងរោងហ្នឹងមួយចំនួនតែនៅមួយចំនួនទៀតយើងអត់បានដឹកមកទេដោយសារកម្មវិធីបុណ្យនៅច្រើនថ្ងៃដែរចឹងទៅគឺយើងបានរៀបចំមួយកលៈបន្តិចម្ដងហ្នឹងហើយដល់ពេលគាត់បានបាញ់រួចរាល់ហើយអស់ហើយគឺយើងចាប់ផ្ដើមផ្សោះនៅសាជីស្លឹកសាជីដែលខ្ញុំប្រាប់មិញខាងមុនហ្នឹងបងប្អូនហ្នឹងហើយកុំឲ្យតែឆ្ងល់ស្លឹកស្អីខៀវហ្នឹងស្លឹកអីខៀវហ្នឹងអាហ្នឹងគេហៅថាស្លឹកសាជីបងប្អូនអ្នកចាក់ផ្កាអ្នកដេកគាត់ស្គាល់តែបងប្អូនដែលមិនធ្លាប់បានឃើញគាត់អត់ស្គាល់ទេហ្នឹងហើយផ្កានេះគឺនេះគេផ្កាដែលយើងយកមកដាក់ទុកធ្វើសួនតែមិនទាន់បានធ្វើសួនទេយើងទុកត្រាំទឹកឲ្យវារីកស៊ីសិនដើម្បីយើងនឹងយកទៅចាក់បន្តទៀតហើយនេះគឺស្នោយើងដាក់ក្នុងចាក់ធោគឺពេលដែលខ្ញុំទំនេរខ្ញុំឆ្លៀតពេលថតមិនតិចទេបងប្អូន5នាទី3នាទីដើម្បីអាប់ឡូតកុំឲ្យស្ងាត់ហ្នឹងកុំឲ្យបងប្អូនទាំង Subscribe Channel YouTube ហើយអត់ឃើញផុសរូបវីដេអូអីអញ្ចឹងគឺយើងចាប់ដើមធ្វើហ្នឹងហើយចាប់ដើមធ្វើតិចអញ្ចឹងទៅជារៀងរាល់ថ្ងៃទៅនឹងបានវីដេអូច្រើនហើយចែកជូនបងប្អូនទាំងអស់គ្នាហើយនេះទស្សនវិជ្ជានៅខាងមុខរោងនៅក្នុងវត្តអមរាសង្កាត់ដកាក្នុងក្រុងដុនកែវខេត្តតាកែវហើយខ្លោងទ្វារនេះគឺយើងបានចាក់ផ្កាសោះសាជីខ្លះហើយមួយចំនួនទៀតដែលយើងមិនទាន់បានផ្សោះគឺយើងបានរៀបចំបែបបត់តាមអ្វីដែលយើងធ្លាប់ធ្វើយ៉ាងនេះចង់ឲ្យហើយមួយផ្លែតអត់អាចទៅរួចទេបងប្អូនអ្នកឌីកផ្កាអ្នកឌីកកណាត់អ្នករៀបចំរោងនេះរោងធំចំណាយពេល3-4ថ្ងៃទៅបានហើយมันអាចរៀបចំមួយថ្ងៃហើយដូចរោងចុងភៅឬក៏ដូចជារោងទទួលភ្ញៀវទេគឺយើងទៅប្រើចំណាយពេលឌីកចំណាយពេលរៀបចំអញ្ចឹងណាបងប្អូនហ្នឹងហើយចំណាយពេលបាទនឹងហើយគឺវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេនឹងចេញនៅវីដេអូក្រោយទៀតដែលយើងបានមានវីដេអូផ្សោះផ្កាមានវីដេអូអីហ្នឹងជាដើមព្រោះវីដេអូខ្ញុំបាទមានតែប៉ុណ្្នឹងទេក៏សូមអរគុណចំពោះបងប្អូនដែលទស្សនាតាំងពីដើមរហូតដល់បញ្ចប់នឹង
ទទួលបានវីដេអូថ្មីៗជាបន្តទៀតនៅវីដេអូក្រោយសូមអរគុណបាយបាយ